សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងថ្ងៃនេះចង់លើកឡើងពាក់ព័ន្ធទៅជាមួយនឹងការបង្កើតនៅបញ្ញាដោយមានឃ្លាមួយគេបានប្រៀបធៀបនៃការបង្កើតបញ្ញាហ្នឹងទៅជាមួយនឹងការបង្កើតសាច់ដុំដែលគេបាននិយាយថាពលកម្មបង្កើតសាច់ដុំខួរកម្មបង្កើតបញ្ញាវាពិតជាបែបហ្នឹងមែនហើយពលកម្មវាពិតជាបង្កើតបាននៅសាច់ដុំប៉ុន្តែមិនមែនរាល់ពលកម្មទាំងអស់វាបង្កើតបាននៅសាច់ដុំស្អាតល្អទេមិនបង្កើតបាននៅរាងកាយសមសួនក្បាលពោះអត់ខ្លាញ់សាច់ភេកអីហ្នឹងទេក៏មានប្រភេទពលកម្មខ្លះជាពលកម្មបែបធ្វើការងារយ៉ាប់យ៉ឺនតាំងពីក្មេងមកក៏អាចបញ្ហាដល់រូបរាងកាយយើងដែរឧទាហរណ៍ថាធ្វើការងារលើសកម្លាំងអីទៅពីទូចមកវាអាចនឹងធ្វើឲ្យយើងក្រិនមានបញ្ហាកន្លែងនេះកន្លែងនោះទៅលើសារពាង្គកាយរបស់យើងទាំងមូលអញ្ចឹងវាលើសកម្លាំងពេកក៏មិនកើតប៉ុន្តែអ្វីទៅដែលពលកម្មហ្នឹងអាចបង្កើតបាននៅសាច់ដុំក៏ដូចជារាងសមសួននៅពេលដែលយើងនិយាយថាសាច់ដុំរាងសមសួនហ្នឹងយើងសំដៅទៅដល់អូក្បាលពោះមិនសូវជាមានខ្លាញ់អីធាត់លើសគីឡូលើសអីមើលទៅវាស្អាតណាអញ្ចឹងតើពលកម្មប្រភេទណាទៅថាតើតើជាពលកម្មប្រភេទបែបលំហាត់ប្រាណដែលមានក្បួនមានខ្នាតរបស់គេត្រឹមត្រូវមានវិធីរបស់គេត្រឹមត្រូវទើបធ្វើឲ្យយើងហាត់ទៅពលកម្មហ្នឹងគឺទទួលបានមកវិញនៅរូបរាងកាយសមសួនមានសាច់ដុំមានអីអាហ្នឹងមួយផ្នែកចង់បញ្ជាក់មកដល់កន្លែងខួរកម្មមិនកើតបាននៅបញ្ញានេះវិញចុះខួរកម្មហ្នឹងគឺជាអីខួរកម្មគេសំដៅដល់ខួរដែលមានសកម្មភាពញឹកញាប់ដែលមិនស្ពឹកដែលមិននៅទៅនេចោលគេសំដៅទៅលើការគិតការត្រិះរិះពិចារណាក៏ដូចជាការសង្វាតនៅក្នុងការសិក្សារៀនសូត្រអាសកម្មភាពទាំងអស់ហ្នឹងវានឹងធ្វើឲ្យយើងទទួលបាននៅបញ្ញាអញ្ចឹងអាការដែលយើងរៀនសូត្រយើងមានការទន្ទេញក្តីយើងមានការអានក្តីយើងមានការអីស្ដាប់ក្តីយើងមានការសង្កេតមើលទៅកាន់បរិបត្តិខាងក្រៅដែលយើងជួបប្រទះអីនឹងក្តីអាទាំងអស់ហ្នឹងគឺសុទ្ធតែជាកត្តាស្រូបទាញនៅព័ត៌មានដូច្នេះដឹងប៉ុន្តែដើម្បីផលិតបាននៅបញ្ញាវាតលតែឲ្យខួរនឹងរៀងកម្មបន្តិចបានន័យថារៀងសកម្មក្នុងការងារនឹងបន្តិចគឺគិតត្រេះរិះពិចារណាកាលណាយើងយកអាអីទាំងអស់ហ្នឹងមុននឹងឲ្យវាចូលមកក្នុងខួរក្បាលយើងគិតជាមុនសិនយើងពិចារណាជាមុនសិនតែតើយើងគិតទៅវាឃើញថានឹងសមហេតុផលដែរអត់ឬមួយក៏យើងយល់ដែរអត់យល់នៅថាអញ្ចឹងដែរអត់វាបែបហ្នឹងដោយសារអីឃើញឯអាការដែលយើងកើតបែបហ្នឹងវាចាប់រំកម្មហើយវាចាប់រំកម្មហើយអញ្ចឹងវាតលតែកម្មឲ្យច្រើនបន្តិចមែនអោះអានទៅមកឃ្លាគេថាអញ្ចឹងវាអញ្ចឹងតាមគេដែរអត់ទេអាហ្នឹងវាមិនមែនជាបញ្ញារបស់យើងទេវាជារឿងគេថាទេអោះគេនិយាយមកវីដេអូពីវីដេអូឬមួយក៏មកឃ្លីបពីឃ្លីបអីផ្សេងៗទៀតតាមបណ្ដាញសង្គមក៏ដោយតាម YouTube អីក៏ដោយឬក៏នៅក្នុងសាលារៀនក៏ដោយអោះគេថាអញ្ចឹងតាមគេដែរទៅអានឹងវាមិនទាន់បានទៅជាបញ្ញាអីមួយទេព្រោះយើងអត់បានវាយកវាយកមកគិតត្រេះរិះប៉ុណ្ណឹងតាល់តែយើងយកមកគិតយកមកត្រេះរិះយល់ថាអូអានឹងវាអញ្ចឹងមែនអូអានឹងវាអញ្ចឹងដោយសារតែវាបែបនេះបែបនេះអញ្ចឹងមែនដូចគាត់ថាមែនខ្ញុំគិតឃើញអញ្ចឹងដែរខ្ញុំគិតទៅវាទៅតាមលំនាំនឹងដែរគិតទៅគឺវារបៀបនឹងដែរឃើញទេដល់ពេលអញ្ចឹងបានគេហៅថាវាកើតទៅជាបញ្ញាដល់ពេលយើងដឹងដោយខ្លួនឯងណាយើងយល់ដោយខ្លួនឯងហ្នឹងមែនដូចគេថាអើមែនតាមតែគេថារឿងគេថាហ្នឹងគេថាឲ្យប៉ុន្តែវាគឺជាក្បួនក៏ថាបានវាជាគំរូមួយក៏ថាបានឲ្យយើងគិតតាមលំនាំហ្នឹងដល់ពេលយើងគិតតាមលំនាំហ្នឹងទៅអូវាអញ្ចឹងមែនអាហ្នឹងគេហៅថាបញ្ញាហើយវាដូចជាថាគ្រូបរិញ្ញាលើក្តារខៀនគាត់សរសេរ2បូកជាមួយនឹង2វាចេញ4អញ្ចឹងណាអាហ្នឹងគឺជាក្បួនមួយវាគឺជាលំនាំឬក៏ជាគំរូមួយនៅលើក្តារខៀននឹងវាអញ្ចឹងហើយប៉ុន្តែបើយើងអត់គិតទេអូអញ្ចឹងអានេះលេខ2បូកលេខ2វាចេញលេខ4អញ្ចឹងឯងហើយយើងអត់គិតអីបន្ថែមទៀតទេថាហេតុអីបានជាអញ្ចឹងដល់ពេលថ្ងៃក្រោយយើងជួបអានឹងផ្ទាល់រឿងស្តៀងគ្នាជាគំរូដូចគ្នាគេយកយកអីគេយកទឹកសុទ្ធគេចង់ប្រឡងយើងគេយកទឹកសុទ្ធ2ដបបូកជាមួយនឹងទឹកសុទ្ធ2ដបសួរយើងថាអត់ដឹងផងគ្រូដែរបរិញ្ញាណហ្នឹងផង
គ្រូអត់ដែលបរៀនយកអាទឹកសុទ្ធ2បូកទឹកសុទ្ធ2ស្មើប្រមាណផងអាហ្នឹងឃើញទេបងប្អូនគិតកន្លែងហ្នឹងតិចមើលឃើញទេនៅពេលដែលយើងគ្រាន់តែថាឃើញទៅលើក្តារខៀនវា2បូក2ទេតែគ្រាន់តែថាគ្រូមិនបានប្រាប់ថាទឹកសុទ្ធក៏វាបូកអញ្ចឹងដែរយើងចាប់ប្រាំចាប់ប្រាំយ៉ាងម៉េចគ្រូអត់បានបរៀនប៉ុណ្ណឹងគ្រូបរៀនកាលគ្រូបរៀនគាត់ទៅសេលេខហ្នឹងគាត់ទៅសេលេខ2បូកលេខ2 4នៅលើក្តារខៀនតោះឥឡូវមែនលេខទេទឹកសុទ្ធហ្នឹងអញ្ចឹងមិនដឹងប្រមាណគឺញ៉ែហ្នឹងដល់សាអីអត់យល់អាហ្នឹងខ្ញុំនិយាយវារឿងពេកខ្លះងាយពេកហ្នឹងរឿង2បូក2 4ហ្នឹងវាងាយពេកបងប្អូនតាមតាណាអញ្ចឹងឯងប៉ុន្តែវាអាចលំនាំបែបហ្នឹងចូលមកដល់កន្លែងនេះរឿងយល់វាសំខាន់ចូលដល់រឿងយល់កាលណាយើងយល់ហើយព្រោះទោះបីជាគេចង់យកទឹកសុទ្ធ2ជាមួយនឹងទឹកសុទ្ធ2គឺយើងនៅតែចាញ់ចម្លើយអោះគេចង់យកផ្លែក្រូច2បូកជាមួយនឹងផ្លែក្រូច2គឺយើងនៅតែដឹងចម្លើយព្រោះយើងយល់ថាអាហ្នឹងវាបូកគឺតាមរបៀបហ្នឹងឃើញទេអាហ្នឹងខ្ញុំចង់សំដៅទៅលើការយល់របស់យើងទៅលើការដឹងរបស់យើងតាមរយៈលំនាំដែលគ្រូថាតាមរយៈទ្រឹស្ដីដែលយើងរៀនមកទោះបីជាគេបរៀនមកអញ្ចឹងបែបហ្នឹងមែនប៉ុន្តែវាទាល់តែយើងយល់សិនវាទាល់តែយើងដឹងសិនថាអូអាហ្នឹងវាអញ្ចឹងមែនអូអាហ្នឹងវារបៀបហ្នឹងណោះអញ្ចឹងណាទៅខ្លាយទៅជាបញ្ញាដល់ទៅពេលខ្លាយទៅជាបញ្ញាបើទោះបីជានៅក្នុងស្ថានភាពផ្សេងផ្សេងគ្នាក៏យើងអាចនៅតែដោះស្រាយបានដែរព្រោះវាបែកអាហ្នឹងគេហៅថាវាបែកទៅជាបញ្ញាវាមិនមែននៅមូលតលនៅហ្នឹងទេអ្នកដូចគេថាមិនមែនតលងមូលទេគឺយើងបែកគំនិតបែកបញ្ញាដោយខ្លួនឯងតាមរយៈទ្រឹស្ដីក៏ដោយតាមរយៈការរៀនសូត្រអីណាក៏ដោយដែលយើងយកមកគិតយកមកត្រេះរិះអាហ្នឹងឯងអាទាំងអស់ហ្នឹងឯងដែលវានឹងធ្វើឲ្យខួរយើងកម្មខួរយើងកម្មហ្នឹងគឺវាមិនមែនអាណាមិចយកមកអញ្ចឹងវាមិនមែនគេថាអាមិចអញ្ចឹងតាមគេអូឃើញមិចធ្វើតាមគេអញ្ចឹងដោយគ្មានឆ្លងកាត់នូវការគិតពិចារណាការត្រេះរិះនោះទេអញ្ចឹងហើយវាកម្មបន្តិចទៅហើយវាសកម្មបន្តិចទៅអញ្ចឹងគេបានថាបើយើងនៅតែគិតឬក៏យើងនៅតែយកតាមអាគេថានោះវាមិនចេះចប់ទេបន្តិចនៅនោះថាអញ្ចឹងទៅហ៎លោកគ្រូខ្ញុំឮគេថាអញ្ចឹងអាហ្នឹងមិនដែរដល់ប្រាប់ទៅថ្ងៃក្រោយឮគេថាអញ្ចឹងទៀតលោកគ្រូខ្ញុំឮគេថាអញ្ចឹងថ្ងៃមុនដល់ទៅចប់ពីអាហ្នឹងទៅគេថាអញ្ចឹងទៀតលោកគ្រូខ្ញុំឮគេថាអញ្ចឹងឃើញទេវាមិនចេះចប់តែរឿងគេថាប៉ុន្តែមនុស្សកាលណាមានបញ្ញាដោយខ្លួនឯងហើយវាអាចគិតយល់ពីអារឿងដែលគេថានោះថាវាយ៉ាងម៉េចមុននឹងឲ្យវាចូលមកក្នុងខួរក្បាលរបស់យើងមុននឹងយើងយកវាយកមកទុកដាក់ដូចជាថាមុននឹងយើងដងទឹកហើយយើងដងទឹកពីត្បាំងពីស្រះអីមកហើយវាមានមេរោគមានអីខ្លះហើយមានបាក់តេរីមានអីហើយមុននឹងយើងយកមកពិសាយកមកបរិភោគយើងត្រូវចម្រោះវាចេញគឺមានអាធុងចម្រោះមានអីហ្នឹងគឺដើម្បីយកមេរោគយកបាក់តេរីអីចឹងយើងពិសាតែទឹកដែលគ្មានមេរោគឃើញទេយើងមិនអនុញ្ញាតឲ្យវាទៅទាំងអស់ហែមិនអនុញ្ញាតឲ្យយើងបរិភោគទាំងអស់ទៅទាំងមេរោគទៅទាំងតលីទៅទាំងដៃអត់ទេយើងច្រោះវាចេញតែដូចគ្នាទៅជាមួយនឹងរឿងគំនិតរឿងគេថារឿងអីផ្សេងខាងក្រៅហ្នឹងគឺឲ្យវាសេរីដូចគ្នាអញ្ចឹងឯងទៅបើជាយើងច្រំអស់ 100% គឺយើងបានឆ្លងកាត់នៅការច្រោះដែរចឹងណាវាឆ្លងកាត់នៅខួរកម្មសរុបជារួមមកវិញតើតើជាមួយនឹងពាក្យឃ្លានេះគឺជាការឧបមាមួយឧបមាថាពលកម្មវាបង្កើតបាននៅសាច់ដុំវាបែបហ្នឹងហើយយ៉ាងណាមិញខួរកម្មក៏វាបង្កើតបាននៅបញ្ហាដូចគ្នាដែរខួរកម្មគឺសំដៅទៅដល់ខួរមួយដែលសកម្មទៅលើការរៀនសូត្រសកម្មទៅលើការត្រេះរិះពិចារណាទៅលើការគិតមិនចេះតែជឿគ្មានមូលដ្ឋានគ្មានការគិតនោះទេអញ្ចឹងទើបបាននៅបញ្ញាជឿគេដោយគ្មានការគិតគេហៅថាល្ងងវិញនោះទេឬក៏ឆោតវិញនោះទេអញ្ចឹងណាអរគុណមានកំហុសក៏ឆ្គងអីបែបណាសូមអធិស្ឋានពីបងប្អូនយើងអ្នកស្ដាប់ទាំងអស់គ្នាផងបងប្អូនស្ដាប់ដល់ចប់ complete ជួយ comment ប្រាប់ផងជាការលើកទឹកចិត្តក៏ដូចជាសំណួរផ្សេងៗអាច comment នៅខាងក្រោមឬក៏ចូលចិត្តអាចជួយចុច like និង share បើយល់ឃើញថាវានឹងមានប្រយោជន៍ទៅដល់អ្នកផ្សេងៗជាច្រើនទៀតជួបគ្នានៅក្នុងវីដេអូក្រោយសូមអរគុណនិងសូមជម្រាប